ាល្អអ្នកណាក៏គេច្រណែនអ្វីអ្វីក៏មានមិនខ្វះគ្រប់គ្នាស្ញប់ស្ញែងតែរឿងពិតគ្មានអ្នកណាដឹងអ្នកដឹងច្បាស់ខ្ញុំខ្លួនឯងមានតែសំងកាយគ្មានសិទ្ធសំរេចអើយធ្វើអ្វីក៏ខ្ញុំមិនជុំតលึกនេះល្មមហើយសុំធ្វើសម្រាប់បេះដូងគ្រប់ពេលមិនដែលតវ៉ាតែស្នេហាខ្ញុំសុំលើកលែងគួរយល់អារម្មណ៍ខ្ញុំផងបានទេស្មូនត្រូវលំដពេលដែលគ្មានបងសុំទោសនោះល្អឲ្យអូនរងចាំមីងមីបងសែនអានិតអូនណាមិនដឹងស្មូនយ៉ាងម៉េចទេគ្មានបងក្បែរមីងមីរងទុំម្នាក់ឯងឯកាហើយអរគុណដែលអូនមានចិត្តស្មោះសែនមិនក៏បងមកទទួលទូរស័ព្ទអូនចឹងបងរីបងព្យាយាមខលតែម្ដងទៀតមើលហើយក៏លើកលេខទូរស័ព្ទបងអឺតើមិនដែរបងរីអឺនេះខ្ញុំជឿថាបងសែនមកក៏ជាគ្មានរឿងកើតឡើងទេហើយបងរីកុំរំពេចណាបងសង្ឃឹមចឹងចុះបារម្ភបងខ្លាំងណាសក្រោយតំណែងមកដល់ផ្ទះលោកវិរៈសែបឆាប់រៀបកម្លាំងចុះឆែកជាបន្តបាទលោកអធិការរឿងនេះខ្ញុំបានរៀបចំរួចហើយអ
ហារីហេតុអីក៏អូនទៅដាក់បងអញ្ចឹងតែពេលមានអស់ចាជីបងអូនទីបងម៉ែនេះតើអូនទៅបងអត់ដារីលោកអធិការនោះសែមតាគេមែនតាតោះចូលទៅមើលសែមមិនបានមកអង្គុយតឯងចឹងមានបញ្ហាអីខ្ញុំមានរឿងអត់សប្បាយចិត្តអើខ្ញុំសុំទៅផងលោកអធិការបើមានបញ្ហាមិញមិនដោះស្រាយបានស្រួលបួរទៅចាំបាច់ធ្វើបាក់ខ្លួនឯងធ្វើអីមែនហើយនេះលោកញ៉ាំស្រាអស់ច្រើនធ្វើអញ្ចឹងវាអត់ល្អខ្ញុំឆ្ងល់នេះបញ្ហាធំមិនសួរដោះស្រាយតែបញ្ហាទុញមួយសោះនេះមិនក៏បាក់ដោះស្រាយមែនមានបញ្ហាណាដែលថាដោះស្រាយបានទេក្រន្តការដោះស្រាយពេលខ្លះជួយអញ្ចឹងចុះតែដំណោះស្រាយឲ្យដូនខ្ញុំនេះពីបាក់ខ្លាំងនេះលោកមានបញ្ហាជាមួយអ្នកនាងគុណធរីមែនទេសែបទីនេះមិនមែនបន្ទប់អាចនិយាយព្រះដាស់បានបញ្ហាឯងក៏អាចដោះស្រាយបានដែរឲ្យតែយើងប្រឈមមុខជាមួយបញ្ហាហើយដោះស្រាយជាមួយវាโอเคโอเคខ្ញុំចង់ផឹកសែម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 ឆាប់ដឹងខ្លួនឡើងឆាប់លើកគេឡើងលោកអតិកាខ្ញុំថាសែមស្វឹងខ្លាំងយើងគិតមកចឹងមានតែយើងជួនគេទៅតែអូខេអញ្ចឹងក៏បានដែរអូតែយើងអត់ទាន់ញ៉ាំអីណាសែមសែបភ្លេចទូនីតិរបស់សមាជិកត្រូវជួបជាពលរដ្ឋដែលរងគ្រោះចាត់ទុកថាសែមពេលនេះគឺជាជនរងគ្រោះទីចុះតោះជូនគេទៅផ្ទះបាទលោកអធិការThank you.
សាមសូមកុំឲ្យបងមានគ្រោះថ្នាក់អីសោះណាពីបងយ៉ាងមិនទៅហើយអូនបារម្ភពីបងខ្លាំងណាស់ទេរីនិយាយចាស់លោកអន្តិកាមានការអីដែរថាម៉េចលោកអន្តិកាបងសែនសវឹងបានចាស់លោកអន្តិកាខ្ញុំអរគុណច្រើនទេនេះសែននេះបងយ៉ាងម៉េចហ្នឹងអូនអត់យល់ទេនេះបាយ៉ាសែនមានវាធូរហ្នឹងអើវាធូរហ្នឹងបាត់វាពិបាកកិនស្រូវអើបើអញ្ចឹងធ្វើម៉េចចង់រាល់ដងខែឆ្លាតជាងអញអញ្ចឹងបើឲ្យឆ្លាតឲ្យបញ្ចេញសមត្ថភាពឲ្យតទៀតទៅបញ្ចេញសមត្ថភាពក្បាលហើយបើងឹតឈឹងហ្នឹងអើបាយ៉ាបាយ៉ាហិតនៅលើការសាក់លបងបើគ្មានការសាក់លបងទេក៏គ្មានថ្ងៃដំថ្មអាចខ្លាចជំនះបានណានេះនិយាយស្អីវាឈួតខ្លាំងនេះអាចស្ដាប់អត់ចូលផងរៀនកត់តិចតិចសន្សំសន្សំសន្សំទៅធម៌ព្រះពិបាកនៅតែមានមនុស្សយល់គាត់តែពាក្យសម្ដីអញប៉ុណ្្នឹងគឺមានអីទៅជ្រៅដល់ធម៌ព្រះអញថាគូតគូតអើអាចភ្លេចធ្វើមុខឯងណាមុខឯងមើលយូរទៅស្ដៀងមុខអាចវាអានេះឯងកំពុងតែច្មោះអញមែនណាព្រះអើយអាភ្លើបានមុខស្អាតប្រហែលអញយឺពិសេសណាស់ហើយអត់សមកស្អាតអាស្អាតឈួតញ៉ានេះអាមាត់សំអុយហ៎វែមុខបងពួកវាមិនសមជាបិសាចអញគិតថាវាសមជាប្រែតក៏សាហាវដែរលោកអ្នកដាំពួកអាស្កាយអត់ប្រឡាយកទាំងអស់នឹងវាមកពីណាទៀតហើយអត់ធំខ្លួនធ្វើខ្វក់មែនហ្នឹងឯងហ៎អូយមែនសេះហ
្រុំពួកវានេះជាពួកដែលដើររោលនីមួកទេដឹងផ្សាយអញ្ចឹងដែរហ្នឹងពួកអាបៃស្អីគេជួយពួកវាកំពុងតែមើលវាល្បងហើយព្រឹកជាល្បងទៅជាសត្វឆ្កែទៀតហ៎អញលឿនមិនមកអញចេញគេអញគិតថាវាទាំងពីរមិនទាន់ត្រូវប្រាំខ្លាំងរបស់អញបងអំបែងគឺអំបែងក្បាលហើយល្បងរៀបដល់ឆ្នាំទីប្រមាណបានជាបញ្ញាអត់ស្គាល់អក្សរវិរុទ្ធអីទីសោះចឹងហ្នឹងបាញ់ទេរឿងរៀនមិនបាច់ទៅមើលអញពូជរបស់អញអ្នកណាមួយឆ្លោតមកធម្មតានេះរួមទាំងអញទេដល់ប្រឡំហោះតែបើពូឯងចង់មើលអញណាត្រៀមខ្លួនអញនឹងធ្វើស៊ីឯងពីរងគិតថាធ្វើស៊ីពូវាផុយអត់ណាបាទមើលស៊ីផុយខ្ញុំគ្រប់គ្រងបង 100% មេដោយពូវាអញចាក់ទុកដូចជាស្មោចតូចមួយអញចង់មានកំសាន្តអារម្មណ៍ណាស់បាទអូយមកទីនេះហើយហើយទេអឯងធ្វើល្ងងឬក៏អាយធ្វើបើអឯងមិនដឹងចាំឲ្យប្រាប់ឲ្យដឹងអញមកនេះគឺមកត្រួតត្រាពួកឯងហ្នឹងណាដែរអាយល្បងដឹងថាមកកាត់ប្រសាសមេមានទោសធ្ងន់ប៉ុណ្ណាសំទោសបងសំទោសនេះខ្ញុំខ្លាចល្បងហត់ទៅនិយាយជាដួលល្បងមិនខ្លាចទេទៅអាយដៃរូម៉ាស៊ីននេះអូនឹងលាក់នៅក្នុងកំដាប់អាយរបស់ខ្មែរហើយពួកឯងត្រៀមចិត្តត្រៀមកាយមកជូតស្បែកជើងឲ្យជឿល្បងហ៊ឹមម៉េចយល់ទៅសំដីពួកឯងនេះពិតជាមានន័យដូចបានទៅជួបដូនតារបស់ពួកឯងចឹងអញស្ដាប់អត់ចូលសោះហ្មងចេញទៅឲ្យឆ្ងាយត្រីលំដពេលដែលគ្មានដងសុំតបលោណែអារឿងចេញណាអញគង់តែចេញទេតែអញមកមើលប្លង់រោងម៉ាស៊ីននេះឲ្យហើយមិនមិនអញមកត្រួតត្រាក្បាលពួកឯងហ្នឹងណាចេញនិយាយអត់ជាស្ដាប់ទៀតសោះពួកឯងចេញឬមិនចេញបើពួកឯងមិនចេញលោកហិតនឹងហូរចេញក្បាលឯងជាមិនខានដែរខ្ញុំគិតថាយើងដោះស្រាយតាមសន្តិវិធីវិញឡើយគឺណែសម្រួលចិត្តសម្រួលអារម្មណ៍ឲ្យបាននឹងហូរជាងនេះបន្តិចបានទេណែហើយទំលាក់អាវុធចុះ
ឲ្យយាងធោះព្រះមកក្បែរនៅប្រសាទីធោះពីពុទ្ធអញពិចារណាធោះមិនចេញទេវើយបើពូអញមិនចេញទេដៃនេះគ្មានស្គាល់ក្បាលពូឯងទេអូយលបងមើលទៅមិនកើតទេអីបើដឹកថាមិនស្រួលធ្វើឲ្យមិនរត់ទៅចាំឲ្យវាធំឲ្យចេញអត់បានកាលមែនណាពួកឯងគ្មានប្រយោជន៍ទេពួកឯងពួកអាហ្នឹងសិតតែពួកអត់កំណើទេគុំទៅខ្វល់ពួកឯងច្រើនវិញស៊ីបាយបងអរគុណការហើយខ្ញុំគិតលីអ្នកទាំងអស់គ្នាទៅវិញខ្ញុំអរគុណលោកប៉ូលីសដែលបានជួយជូនបងសិនត្រឡប់មកផ្ទះវិញមិនអីទេអ្នកនាងអូមែនហើយរឿងឃាតកម្មរបស់គ្រួសារអ្នកនាងខាងប៉ូលីសរបស់យើងគឺដឹងចម្រុយខ្លះខ្លះហើយមិនយូរមិនចាំខាងប៉ូលីសរបស់យើងច្បាស់ចិត្តដឹងកាប់ពិតចំខាងតែទោះជាយ៉ាងណាពួកយើងក៏សូមអរគុណដល់រដ្ឋាភិបាលនិងលោកប៉ូលីសដែលបានយកចិត្តទុកដាក់ពីរឿងនេះមិនអីទេលោកដាវីតនេះគឺជាកាតព្វកិច្ចរបស់ខ្ញុំពួកខ្ញុំនឹងខំប្រឹងប្រែងអស់ពីសមត្ថភាពចឹងពួកខ្ញុំលាទៅវិញសិនហើយណាបាទអរគុណចាពូលីសអរគុណអរគុណមរីមិនបងសែនទៅជាចឹងរឿងនេះគូតបានដល់ហើយកុំអីដេវីតបើណែម៉ាក់ដឹងប្រកាសជានមានរឿងមិនឆ្ងាយអីកុំអីល្អជាងបានចឹងជូនគាត់ទៅស្បាក់ទៅលេខអីនេះរបួនក្រៅវាមិនស្មើរបួនក្នុងដងអូន
មួយថ្ងៃនេះមិនបងឲ្យអត់មករកអូនសោះអញ្ចឹងមីគីអូនមិនដឹងពីបងឯណាមកវិញបងអត់ស្គាល់ពីអូនហ្នឹងអូនជួយច្រឡំហើយគ្រូរបស់បងមានការងារសំខាន់ហើយរត់ចោអត់មានណាមកមើលថែអូនទេលោកប៉ាអូនទៅមិនចេញទៅខាវមិញគូគាត់លើកម្ដងអូនគាត់ចង់សម្រាកខ្លះនេះគេមួយថ្ងៃទៀតលោកសេដ្ឋានពីបដាគាត់តែតាំងអ្នកគ្រប់គ្រងផ្នែកវិរិយអគ្គិសនីទាំងឡាយហើយបើអូនក្រោកក្រាប់ការងារនោះបានជួយបងអូនធ្វើបានវាយ៉ាងម៉េចគឺប៉ារបស់អូនក៏បានខោយ៉ាងម៉េចលើគុកដែរម្ដងតែបងអញធ្វើតែនៅក្បែរអូនរហូតបើបងនៅក្បែរអូនអញ្ចឹងការងារនេះច្បាស់ជាជោគជ័យអូនក៏បារម្ភអីបងនឹងតាមជួយអូនគ្រប់ពេលព្រោះថាអូនគឺជាបេះដូងរបស់បងបងកូនអូនស្រឡាញ់បងបងក៏ដូចគ្នាដែរយប់មិញហេតុអីក៏បងស្វែងយ៉ាងនេះបងមានខ្លះអត់សុខចិត្តបងមានរឿងអីមិនក៏បកប្រាប់អូនបងមានរឿងលាក់បាំងនឹងអូនមែននេះអរិអូនឯងមិនក្មេងទេណាពេលខ្លះរឿងមិនគួរដឹងបើចង់ដឹងពេកយល់ទេអូនឯងមកហ៊ានជឿទៅដល់ស្អែកមកឈឺក្បាលណាមែនឯងអូនជាប្រពន្ធបងគ្មានសិទ្ធិត្រូវដឹងរឿងរបស់បងចឹងឯងហើយបងសុំទោសណាបងចូលសម្ដីទំដានឯងមកពីបងសោកស្ដាយពេកជុំជុំណាអបងសុំតោះអឺបងមកមកទីកាលបងនេះជុំបាច់ចឹងណាអឺបងពុតអមមានអីមែនមកទៅណានេះតែតសហ្មងនេះត្រីលំដពេលដែលគ្មានបងសុំទោសលោក
ไอ้ยาบรรดาគ្នាទាំងទៅសោះហ្មងនេះអេនេះអីបរិការអីហ្នឹងដូចជាកំហងទៅយំហើយមែនបងគឺអូខ្ញុំដឹងហើយប្រហែលជាយប់មិញបងរីគាត់គេងគាត់នៅកម្ដៅបងសែមទូភ្លឺទៅដឹងបាត់តែកំហងអញ្ចឹងហ៎ក៏យ៉ាងជប់លេងសើចទេដល់ម៉ោងទៅធ្វើការបងតៃអួយទាំងពីរនេះយ៉ាងតែកំហុនតិចទៅព្រោះថ្ងៃនេះមានការតែងតាំងអ្នកគ្រប់គ្រងគម្រោងទំនប់អូយព្រះហើយបងសែមខ្ញុំនេះណាងាយទៅយឺតទេខ្ញុំថាបងឯងនេះគួរទៅតាមនោះលោករីវិញទៅប្រយ័ត្នណាខ្ញុំនេះសាច់ច្រើនបងរីគ្មានរីគ្នាខ្ញុំថាបងសែមណាប្រហែលជាខឹងអីតែបងថាបងរីវិញទេជាអ្នកខឹងហ៎បាទអញ្ចឹងណាមើលទៅមិនស្រួលទេជីវិតនៃប្រពន្ធព្រោះនៅជាមួយគ្នាគឺអញ្ចឹងឯងក្រែងម្សិលមិញអ្នកណាគេងោដាក់បងដែរតើអីមែនអូនចាំបានអូនងក់ងោក៏ព្រោះតែអូនចាំបានប្តីខលខូចហ្នឹងណាโอเคโอเคบองนี่ชกคุยให้บองสัญญานะครูสังนี่ฮะตัวเบ้จะมีเรื่องสมกสมาอย่างนาก็ได้ก็มีสะเพะแมงปนกูเอรีรีนะเนาะเย้จำมือนะខ្ញុំមើលនឹងឲ្យប្តីរបស់ខ្ញុំមើលថែថ្នាក់ធ្នមអញ្ចឹងដែរហើយស្អីជើងថាឯជាតិនេះរកប្តីឲ្យបានម្នាក់សិនទៅយាយកុំទាំមើលងារនឹងនួនខ្ញុំពេកក្រែងនឹងសយកូនរបស់យាយនោះក៏មិនទាន់រកប្តីបានដែរនិកីអូនមិនត្រូវធ្វើខ្លួនឲ្យទន់ជ្រាយឲ្យគេឃើញនោះទេអូនត្រូវឲ្យគេដឹងថាអូនគឺជាមនុស្សដែលរឹងមាំជាងពួកគេហើយត្រូវតែក្រោបរាប់ការងារនេះឲ្យបានល្អជាងទីប្រខុនមីមកកំភៃមើលដើម្បីពួកយើងអូនមិនឲ្យបងអស់សង្ឃឹមមីតែបងហើយតើបំពេញទូនីតិរបស់បងអត់បានល្អបងមិនមែនជាមនុស្សប្រាជ្ញារឿងការងារនេះទេហើយឬគម្រោងវិរិយអគ្គិសនីស្អីគេគឺវាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងបើមិនពួកយើងក្រោបក្របបានអ្វីគ្រប់យ៉ាងច្បាស់ជាស្ថិតនៅក្នុងកម្លាំងដៃពួកយើងមិនខានទេ
ល្អដែលមកអញចេះគិតគូបានវិញឆ្ងាយអញ្ចឹងវាសល់តែប្រហែលម៉ោងទៀតដល់ម៉ោងបញ្ចប់កូនចាំទៅស្ដាប់ចាំបងជួយយល់ទេហេតុអីបងសែនក៏ផឹកសាចាស់ហ្នឹងនេះបងសួរគាត់ហើយគាត់មិនប្រាប់បងទៀតខ្ញុំគិតថាបងសែនប្រកបជាមានរឿងអីមួយហើយតែពីមុនគាត់មិនមែនជាមនុស្សបែបហ្នឹងទេពេលមានបញ្ហាអីគាត់តែប្រាប់បងជានិច្ចបងអត់យល់ទេបងមិនបាក់ចិត្តណាស់បងរីបងក៏បាក់ចិត្តអីខ្ញុំគិតថាបងសែនមិនហ៊ានប្រាប់បងខ្លាចបងពិបាកចិត្តទេដឹងបងគាត់ប្រាប់បងបងរត់តែពិបាកចិត្តព្រោះបងគឺជាប្រពន្ធរបស់គាត់បងកំកិតច្រើនពេកមនុស្សប្រុសណាតែប៉ុណ្្នឹងឯងជាពិសេសមនុស្សប្រុសដែលស្រឡាញ់ប្រពន្ធខ្លាំងពេលដែលពួកគេមានបញ្ហាអីមួយគេតែងតែលាក់មិនឲ្យប្រពន្ធដឹងនោះទេមកយល់ថាធ្វើអញ្ចឹងមិនល្អទេប្តីប្រពន្ធតែតែចេះជួយដោះស្រាយគ្នាទៅល្អណាស់អូនតើម៉ែណៃមនុស្សប្រុសមិនដែលយល់ពីអារម្មណ៍មនុស្សស្រីឡើយគេយល់តែអារម្មណ៍ខ្លួនឯងប៉ុណ្ណោះហេតុអីចាំបាច់ធ្វើអញ្ចឹងធ្វើអីបងរីកុំគិតច្រើនពេកបងស្ដាប់ជាយឹមសួរគាត់សិនទៅខ្ញុំប្រញាប់យកឯកសារនេះទៅឲ្យខាងរដ្ឋបាលសិនមកប្រជុំឯណាពិតមែនហើយខ្ញុំមានទូនាទីទៀតចំឯកសារទាំងឲ្យអ្នក processor និងអ្នក productive នៅសល់តែប្រហែលថ្ងៃទៀតគម្រោងទំនប់វារីអគ្គិសនីនឹងចាប់ដើមចឹងតើខ្ញុំជាអ្នកជួយរៀបចំឯកសារលោក GM ចឹងណាខ្ញុំថាមិនចាំបាច់នឹងទេខ្ញុំចង់ឲ្យលេខានេះសម្រាប់អាបច្រើនមកក៏លោក GM និយាយចឹងនេះខ្ញុំពិតជាចង់ជួយមែនណាអូខេអញ្ចឹងធ្វើតាមចិត្តលេខានេះទៅ